សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពី Samsung Galaxy S9 ឬក៏ S9 Plus បាទអញ្ចឹងហេតុអ្វីបានជាខ្ញុំនិយាយចំពោះទូរស័ព្ទដៃរបស់ Samsung មួយនេះបាទគឺដោយសារតែយើងនឹងឃើញការចេញមុខមាត់ថ្មីរបស់ Samsung Galaxy Note 9 នៅរយៈពេលខ្លីខាងមុខនេះឯងបាទគឺនៅថ្ងៃទី9 ខែ 8 ប៉ុន្តែបើសិនជាបងប្អូនមិនទាន់ទិញទូរស័ព្ទពីក្រុមហ៊ុន Samsung ទេមិនទាន់មានន័យថាយើងអត់ទាន់បានប្រើទូរស័ព្ទ Samsung ទេបាទបងប្អូនរកទិញទូរស័ព្ទថ្មីមួយចេញពីក្រុមហ៊ុន Samsung ឧទាហរណ៍ដូចជា Samsung Galaxy S9 ឬក៏ S9 Plus ឬក៏ Note 8ជាដើមបាទអញ្ចឹងកន្លែងនេះខ្ញុំចង់និយាយថាយើងកុំអាចទិញ Samsung Galaxy S9 Plus ឬក៏ Note 8អីបាទអញ្ចឹងខ្ញុំមិនចង់មានន័យថាទូរស័ព្ទ Samsung Galaxy S9 ឬក៏ S9 Plus ឬក៏ Note 8ជាដើមវាអត់ល្អទេបាទអញ្ចឹងបើសិនដូចបងប្អូនស្ដាប់ខ្ញុំមិនអញ្ចឹងណាបើសិនជាបងប្អូនមិនទាន់ទិញទូរស័ព្ទមិនទាន់មានទូរស័ព្ទពីក្រុមហ៊ុន Samsung ទេបាទបងប្អូនថ្មីថ្មោងបងប្អូនចង់ទិញទូរស័ព្ទ Samsung មកប្រើបាទជាពិសេសបងប្អូនចង់ទិញ Galaxy S9 ឬក៏ S9 Plus អញ្ចឹងទៅឬក៏ Note 8អញ្ចឹងទៅបាទព្រោះទូរស័ព្ទទាំងនោះថ្លៃមែនទែនបាទអញ្ចឹងកន្លែងនេះខ្ញុំគិតថាយើងគួរតែកុំអាលទិញបាទអញ្ចឹងប្រហែលជាធ្វើឲ្យបងប្អូនវិលមុខតិចហើយព្រោះអីខ្ញុំធ្លាប់បាននិយាយថាកុំអាលទិញ Samsung Galaxy Note 8កុំអាលទិញបាទក៏សំទោសកុំអាលទិញ Samsung Galaxy Note 9ព្រោះអីវាអត់មានអ្វីពិសេសជាង Samsung Galaxy S9 Plus ទេបាទប៉ុន្តែជាទូទៅអ្វីដែលថ្មីគឺវាអាចល្អជាងអ្វីដែលចាស់បាទទាំងកម្លាំងម៉ាស៊ីនរបស់វាក៏អាចទោះបីវាបំពាក់កម្លាំងម៉ាស៊ីនដូចគ្នាមែនទែនប៉ុន្តែវាអាចរត់នៅក្នុងកម្រិត clock speed ផ្សេងអីក៏ថាបានដែរបាទឬក៏វាអាចតម្លើង RAM ច្រើនជាងឬក៏ទោះបីជាវាមានគេហៅថា megapixel ដូចគ្នាមែនឬក៏កាមេរ៉ាភ្លោះ2ដូចគ្នាមែនប៉ុន្តែវាអាចធ្វើការ improve image quality វានៅក្នុងហ្នឹងណានៅក្នុង sensor អញ្ចឹងទៅបាទដោយពឹងផ្អែកទៅលើ software ថ្មីអញ្ចឹងទៅបាទអញ្ចឹងកុំអានទិញទូរស័ព្ទ Samsung Galaxy S9 S9 Plus ឬក៏ Note 8បាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងប្រហែលជាបងប្អូនខ្លះគាត់វិលមុខដែរណាជួយស្ដាប់អាប៉ែហ្នឹងនិយាយម្ដងថាកុំឲ្យទិញអីគេ Samsung Galaxy Note 9ព្រោះអីវាអត់សូវល្អជាង Samsung Galaxy S9 Plus ទេបាទអញ្ចឹងឥឡូវហ្នឹងទៅជាកុំឲ្យទិញ Samsung Galaxy S9 ចាំ Samsung Galaxy Note 9សិនបាទអញ្ចឹងទៅវាវិលមុខកន្លែងហ្នឹងណាប៉ុន្តែចេះចង់ឲ្យបងប្អូនទាំងអស់គ្នាយល់អញ្ចឹងបើសិនជាការ upgrade របស់បងប្អូនពី Samsung Galaxy S9 ឬក៏ S9 Plus នោះទៅ Samsung Galaxy Note 9ដែលបងប្អូនចង់ឃើញអ្វីដែលថ្មីចង់ឃើញអ្វីដែលពិសេសនោះបាទអញ្ចឹងកន្លែងនេះប្រហែលជាអត់មានទេអញ្ចឹងហើយនេះជាហេតុផលដែលខ្ញុំនិយាយថាយើងមិនគួរទិញ Samsung Galaxy Note 9នោះទេបាទអញ្ចឹងត្រឡប់ទៅវិញក្នុងវីដេអូនេះវិញខ្ញុំចង់និយាយថាយើងកុំអាលទិញ Samsung Galaxy S9 ឬក៏ S9 Plus អីมันមានន័យថា Samsung Galaxy S9 ហ្នឹងឬក៏ S9 Plus ហ្នឹងវាមិនល្អទេបាទអញ្ចឹង Samsung Galaxy S9 Plus គឺជាទូរស័ព្ទមួយដែលមានរូបរាងស្អាតណាស់ណាបំពាក់កម្លាំងម៉ាស៊ីនដ៏ខ្លាំង Snapdragon 845ហើយមានគេហៅថាកាមេរ៉ាដ៏ល្អឥតខ្ចោះមកទាំងខាងមុខហើយនិងខាងក្រោយមានប្រព័ន្ធការពារទឹកមាន wireless charge មាន fast charge មានរុនដោតកាសមានរុន time memory អញ្ចឹងយើងឃើញថាមានចំណុចល្អច្រើនណាស់នៅលើ Samsung Galaxy S9 នេះគ្រាន់ថាយើងនឹងមានទូរស័ព្ទអ្វីមួយថ្មីចេញពីក្រុមហ៊ុន Samsung បាទគឺ Samsung Galaxy Note 9នេះហើយណាសរុបមកយើងឃើញថា Samsung Galaxy Note 9ហ្នឹងប្រហែលជាជម្រើសបងប្អូនបាទបើសិនជាបងប្អូនមិនទាន់បានចាប់កាន់ Samsung ទេណាមិនទាន់បានទិញទូរស័ព្ទពីក្រុមហ៊ុន Samsung ទេបាទអញ្ចឹងបើសិនជាតម្លៃវាខុសគ្នាពេកណារវាង Samsung Galaxy Note 9ហើយនិង S9 Plus នេះបាទខុសគ្នាតែ4 500 3 400ឯណោះបាទអញ្ចឹងកន្លែងហ្នឹងយើងប្រហែលជាត្រឡប់ទៅរក Samsung Galaxy S9 វិញក៏ថាបានឬក៏ Note 8វិញក៏ថាបានដែរប៉ុន្តែបើសិនជាតម្លៃវាខុសគ្នាតែ100ឬក៏150អីចឹងទៅបាទអញ្ចឹងកន្លែងនេះខ្ញុំគិតថាយើងច្បាស់ណាស់ត្រូវតែទិញ Samsung Galaxy Note 9បាទទោះបីកម្លាំងម៉ាស៊ីនដូចគ្នាក៏ដោយប៉ុន្តែវាមានលក្ខណៈខ្ញុំគិតថាវាថ្មីដោយសារតែរបស់ហ្នឹងជារបស់ថ្មីណាហើយម្យ៉ាងទៀតបាទបានបិចវាយ៉ាងដែរណាបានប្រហែលជាមានការអភិវឌ្ឍទៅលើកម្លាំងថ្មអីចឹងទៅណាថ្មវាកាន់ជាងបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅក្នុងយប់នេះបាទអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើវីដេអូនៅពេលយប់តែម្ដងបងប្អូនបាទអញ្ចឹងប្រហែលជាវាមិនសូវភ្លឺដូចវីដេអូសពដងទេព្រោះអីខ្ញុំអត់ចង់ថតជាមួយនឹង high ISO ទេបាទអញ្ចឹងតើកាលណាយើងថតរូបភាពថតវីដេអូជាមួយនឹង high ISO ពេក ISO ច្រើនណាបាទអញ្ចឹងរូបភាពយើងប្រហែលជាមាន noise ច្រើនបាទអញ្ចឹងសរុបមកគឺយើងកុំអាលទិញ Samsung Galaxy S9 ឬក៏ S9 Plus បាទឬក៏ Note 8ក៏ដោយណាកុំអាលទិញអីបាទរងចាំ Samsung Galaxy Note 9ចេញសិនបាទកាលណាចេញសិនមក
យើងឃើញថាវាមានតម្លៃខុសគ្នាតិចតួចអូខេអញ្ចឹងយើងគួរតែទិញ Samsung Galaxy Note 9ភ្លាមតែម្ដងតែបើសិនជាបងប្អូនឃើញថាតម្លៃវាខុសគ្នាច្រើនដែរបាទអញ្ចឹងកុំនិយាយទៅត្រឡប់ទៅ Note 8វិញទៅណាសុំទោសត្រឡប់ទៅ S9 Plus ឬក៏ Note 8ហ្នឹងហើយបាទអញ្ចឹងគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនណាសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តណាហើយចុច like ចុច subscribe ចុច share ផងណាបងប្អូនបាទដើម្បីចែកចម្លែកជូនទៅដល់ប្រជាជនខ្មែរយើងទាំងអស់ឲ្យគាត់សិក្សាស្វែងយល់អំពីបច្ចេកវិទ្យាបាទអញ្ចឹងឲ្យចំទៅនេះជាគំនិតរបស់ខ្ញុំទេបាទវាអាចខុសវាអាចត្រូវអីចឹងទៅបាទបងប្អូនចង់បាញ់ខ្ញុំបាញ់ទៅខ្ញុំអត់ថាអីទេណាប៉ុន្តែកុំឲ្យជេរម៉ែបានណាខ្ញុំស្អប់បំផុតរឿងជេរម៉ែបាទអញ្ចឹងសរុបមកវីដេអូនេះគឺចប់តែប៉ុណ្ណឹងអូខេគិតជម្រាបលាប៉ុណ្ណឹងសិនណាជម្រាបលាបាយបាយ